បាទសូមគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដានរាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅល្ងាចថ្ងៃទី10ខែឧសភាឆ្នាំ2018នេះក្រសួងបរិស្ថានបានរៀបចំធ្វើសន្និសីទសារព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងស្ត្រីម្នាក់ដែលធ្វើការបរិភោគនៅសាច់សត្វព្រៃហើយធ្វើការបោះហោះចែកចាយតាមបណ្ដាញ YouTube ក៏ដូចជាបណ្ដាញសង្គម Facebook បង្កមានការភ្ញាក់ផ្អើលនិងបង្កមានការរិះគន់យ៉ាងខ្លាំងថ្ងៃនេះទាំងប្តីរួមជាមួយនឹងប្រពន្ធដែលធ្វើការបោះហោះវីដេអូខាងលើនេះធ្វើឲ្យមានការភ្ញាក់ផ្អើលនិងធ្វើឲ្យមានការរិះគន់ឥឡូវនេះស្ត្រីខាងលើរួមជាមួយនឹងប្តីបានចូលមកសារភាពនៅក្នុងក្រសួងបរិស្ថានហើយជុំវិញព័ត៌មានលម្អិតតិចទៀតនេះយើងនឹងទៅជួបជាមួយនឹងមន្ត្រីជំនាញរួមជាមួយនឹងមន្ត្រីពាក់ព័ន្ធរួមជាមួយនឹងស្ត្រីខាងលើតែម្ដងថាតើព័ត៌មានយ៉ាងណានោះប្រិមិត្តរងចាំតាមដានទាំងអស់គ្នាប៉ុន្តែឥឡូវនេះខាងក្រសួងបរិស្ថានគឺលោកកំពុងតែធ្វើការសាកសួរនាំស្ត្រីរួមជាមួយប្តីប្រពន្ធខាងលើទាំងពីរនាក់ដែលកំពុងតែនៅខាងក្នុងប្រិមិត្តបាទនៅខាងក្នុងហើយចំណែកឯអ្នកសារព័ត៌មានយើងបាទគឺនៅខាងក្រៅបាទទីទៀតគេនឹងរៀបចំធ្វើសន្និសីទសារព័ត៌មាននឹងឲ្យប្រិមិត្តបាទបាទបាទប្រិមិត្តសូមរងចាំបន្តិចទៅទីទៀតខាងមន្ត្រីក្រសួងបរិស្ថានលោកនឹងអនុញ្ញាតឲ្យក្រុមការងារ TV Facebook យើងខ្ញុំចូលរួមជាមួយនឹងក្រុមអ្នកសារព័ត៌មានដទៃទៀតដែលគាត់កំពុងតែឈររងចាំនៅខាងក្រៅហ្នឹងគឺយើងនឹងបានចូលទៅខាងក្នុងឲ្យប្រិមិត្តបាទប្រិមិត្តយើងសូមបង្ហាញរូបភាពប្តីប្រពន្ធទាំងពីរនាក់ដែលត្រូវបានមន្ត្រីកំពុងតែធ្វើការសួរនាំនឹងឲ្យប្តីមេដៃខាងក្នុងនៅខាងឆ្វេងដៃហ្នឹងគឺជាប្តីរបស់គាត់យើងមិនដឹងថានៅខាងណាទេប្រិមិត្តបាទអើយបាទគេអនុញ្ញាតឲ្យប្រិមិត្តបាទយើងចូលទៅខាងក្នុងតែម្ដងណាយើងសុំទោសផងបាទតោះបងបាត់បងបាត់ខ្ញុំសូមដាក់មីក្រូឲ្យបងសូមដាក់មីក្រូឲ្យបងបាទបងបាត់បាទបាទបាទបងបាត់បាទបងបាត់បាទនេះគឺជាប្តីប្រពន្ធទាំងពីរអ្នកប្រិមិត្តបាទប្តីប្រពន្ធទាំងពីរបាទបងបាត់បាទបាទបងបាត់បាទបាទបងបាត់ដាក់មីក្រូសុំដាក់មីក្រូបន្តិចបានទេបងសុំដាក់មីក្រូសុំមីក្រូបន្តិចបងសុំតិចទៀតបងតែចូលជុំចាំឲ្យថាចាប់ដើមនឹងចាប់ដើមណាបាទបងធៀបឲ្យទូលដើម្បីឲ្យថតទៅវាល្អទៅវីដេអូឲ្យយើងទទួលបានមិនដែរឲ្យជុំបងឲ្យឃើញក្នុងនឹងបងទៅតាមទៀតតើប្រពន្ធបានរត់មកឆ្លងអស់ហើយ3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162 163 164 165 166 167 168 169 170 171 172 173 174 174 175
ាចាំដូរគ្នាទៅណាបិញគាត់អូខេបិញមានណាបិញមួយទៀតមកគេអាចជួយមើលការបាទបាទបាទបិញបិញខ្ញុំខ្ញុំខ្ញុំតិចអឺឥឡូវឈប់បាត់តែត្រៀមកាន់បិញសិនកាន់បិញពីរនាក់ទៅណាអត់ទៅដែរចាំមានដែរណាអត់ទៅដែរហើយសេនឹងហើយបានដាត់ឲ្យពេលបដិថនចុះអត់អីទេហើយអត់ទៅគឺតាមទៀតនិយាយទៅបានតាបើតែឥឡូវចាប់ដើមចុះអីទេដែរមានដែរបងតែមានដែរទេឈ្មោះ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 បាទឯងឈ្មោះបាទឯងឈ្មោះចូលអញ្ចឹងទេឈ្មោះកងកងមិនដែរទេឈ្មោះកងកងក្រៅទេមួយមួយស្អាតណាទេមួយមួយណាទេឈ្មោះកងមិនដែរយកមកយ៉ាប់ផោតអូយ៉ាប់ផោតជួយយ៉ាប់ផោតជួយជួយអូយអូយអូខេឈ្មោះយ៉ាប់ផោតឯងកងអូខេក្រៅណាមកយីកំពុងធ្វើការអញ្ចឹងតាមតាមអូខេដល់ពីរបស់បានអូខេយត់យកមកណាមកណាបាទជាដំបូងសូមជំរាបសួរបាទខ្ញុំជំរាបសួរបងប្អូនទាំងអស់គ្នាហើយក៏សូមទោសជាសាធារណៈទៅដល់បងប្អូនទាំងអស់គ្នាដែលពួកខ្ញុំទាំងពីរនាក់បានប្រព្រឹត្តតោះដែលធ្វើឲ្យខូចខាតដល់ធនធានធម្មជាតិខាងសត្វព្រៃដែលពួកខ្ញុំអត់មានចេតនាមានបំណងទៅធ្វើបែបនេះទេហើយសត្វដែលខ្ញុំទទួលបានមកនេះគឺសត្វដែលគាត់សត្វងាប់បាត់ហើយហើយតែខ្ញុំអត់បានបបាញ់អីទេហើយប៉ុន្តែក៏វានៅតែជាកំហុសរបស់ខ្ញុំដែរប៉ុន្តែដោយឥឡូវខ្ញុំចូលមកសារភាពដោយសារតែខាងក្រសួងក៏គាត់មានវិធានការអីគាត់ធ្វើការតែខ្ញុំគឺចូលមកសារភាពមុនដើម្បីឲ្យជាគំរូមួយដល់បងប្អូនទាំងអស់គ្នាថ្ងៃក្រោយកុំឲ្យធ្វើដូចពួកខ្ញុំទៀតហើយវីដេអូនេះខ្ញុំសង្ឃឹមថានឹងអាចបំផុសទៅដល់បងប្អូនទាំងអស់គ្នាទូទាំងប្រទេសកុំឲ្យសម្លាប់សត្វព្រៃទៀតដូចពួកខ្ញុំនេះតើតសត្វនឹងគាត់ងាប់ក្តៅកោកោហាមយើងជួយការពារហើយជួយអភិរក្សទាំងអស់គ្នាទៅហើយខ្ញុំសូមសន្យាថាទាំងអស់គ្នានឹងពីអ្នកប្តីប្រពន្ធនឹងគឺឈប់ធ្វើអ្វីដែលប៉ះពាល់ផ្ទខាតដល់ធនធានធម្មជាតិខាងសត្វព្រៃទៀតហើយហើយជាចុងក្រោយក៏សូមអរគុណទៅដល់ខាងក្រសួងបរិស្ថានខាងកណ្ដាលយុវគាត់ខាងសមត្ថកិច្ចកងរាជវត្តហានទាំងអស់គឺគាត់ធ្វើការពិតប្រាកដដោយគាត់ស្វាស្វែងណាស់ដែលបើហើយបានជួយណែនាំខ្ញុំអប់រំខ្ញុំដើម្បីទៅថ្ងៃក្រោយគឺខ្ញុំឈប់ធ្វើដូច្នេះហើយនឹងឲ្យខ្ញុំនឹងគឺសម្រាប់ជាអប់រំទៅដល់បងប្អូនវិញកុំឲ្យសម្លាប់សត្វព្រៃដូចខ្ញុំទៀតបាទហើយសូមអរគុណបាទ
មែនស្លាប់មកមួយស្រីតាំងកាពិតសັດអ្វីដែលខ្ញុំធ្វើនេះគឺខ្ញុំធ្វើដើម្បីរកចំណូលពី YouTube ហើយអឺសត្វទាំងអស់ហ្នឹងគឺសត្វហ្នឹងគឺសត្វវាងាប់ស្រាប់ទេតែខ្ញុំឃើញតាមផ្លូវហ្នឹងគឺខ្ញុំទិញយកមកបាទហើយកាលមុនគឺខ្ញុំមិនមែនធ្វើអញ្ចឹងទេខ្ញុំធ្វើខ្ចៅចងបែបលក្ខណៈតាមបែបធម្មជាតិទេតាមបែបធម្មជាតិមានវិជាមន់នេះទេប៉ុន្តែសត្វតែយើងវាអត់ដឹងអត់ដឹងថាវាអញ្ចឹងហើយឃើញសត្វហ្នឹងវាងាប់ទៀតគឺយើងអត់ចាប់រងថាវាដល់ថារឿងដល់ថាហ្នឹងហើយគេយកយើងទៅបាយបហាទៅតាម Facebook អីអញ្ចឹងក៏យើងដឹងខ្លួនក៏យើងមកទទួលទោសមុនបាទអាចអូនស្រីនិយាយអាយអាយនិយាយទៅអឺមកដល់ពេលនេះគឺយើងទទួលបាននៅក្នុងអាខានហ្នឹងគឺជិត500ដុល្លារហ្នឹងណាបាទប៉ុន្តែយើងអត់បានបាក់លុយទេបាទបងឲ្យសុំពេលបងបញ្ជាក់ត្រឡប់ទៅក្រោយតិចអើយពេលដែលបងថតវីដេអូទៅទិញសាប់ហ្នឹងមកហ្នឹងក្នុងពេលខែណាគឺនៅក្នុងរងចន្លោះពីខែ10 11ហើយវីដេអូនោះក៏មិនមែនជាវីដេអូដែលថ្មីថ្មីហ្នឹងដែរបងគឺវីដេអូដែលខ្ញុំបានថតយូរហើយព្រោះអីបងឃើញរុកនៅក្នុងហ្នឹងហើយគឺមានមុខអត់សូវដូចគ្នាមានធាត់មានស្គមអញ្ចឹងណាបងប៉ុន្តែគឺតបតគេយកមកបំផុសបំផុលគឺចង់ធ្វើបាបយើងផងហើយណាមួយក៏យើងអត់ដឹងថាវាមានផលប៉ះពាល់ធំអញ្ចឹងទេណាបងសាក់ហ្នឹងទិញនៅកន្លែងណាបងគឺជិះនៅតាមផ្លូវបងផ្លូវនៅផ្លូវនៅម្ដុំបាធាយហ៎បងបាធាយផ្លូវជាតិ6ចាផ្លូវជាតិ6ចាំបាននេះសត្វទាំងអស់ហ្នឹងមានប្រភេទសត្វអីខ្លះគេទៅបងខ្ញុំនិយាយតាមត្រង់ប្រភេទសត្វព្រៃគឺខ្ញុំអត់សូវស្គាល់មែនទែនស្បែកសត្វស្លាប់នេះខ្ញុំមកថតហ្នឹងណាគឺខ្ញុំស្មានតើជាសត្វគេធម្មតាគេបាញ់បានធម្មតាដូចវាថាចុចនៅចន្លោះហ្នឹងគឺវាមានភ្នំអីធំធំហ៎បងហើយសត្វក៏ទុយទុយទៀត1ខែ5 6ខែហ្នឹងបងយើងអត់ដឹងថាវាមានផលប៉ះពាល់ធ្ងន់ធ្ងរចឹងណាបងទីតាំងមួយណាដែលខ្ញុំបានឃើញគេបង្ហោះដូចជាគាត់ហោះតាមវីដេអូតាម YouTube តាម Facebook របស់គាត់ហ្នឹងទីតាំងកន្លែងហ្នឹងនៅកន្លែងណាទីតាំងម្ដុំហ្នឹងគឺនៅជិតវត្តស្នៀតបងវត្តស្នៀតចាខាងព្រៃភ្នៅអូទៅដីព្រៃភ្នៅចាតើតើនឹងការបង្ហោះវីដេអូហ្នឹងគាត់ថាបង្ហោះយូរហើយខាងខែ11ប៉ុន្តែខ្ញុំឃើញនៅក្នុង YouTube Channel របស់គាត់គឺបង្ហោះក្នុងដើមខែ4ហើយនឹងចុងខែ5នេះទីចាបងអស់បិទញ៉ាំទេយើងធ្វើនឹងមានថតមានថតទុកណាប៉ុន្តែគាត់ថាយើងទុំតែបោះអត់អញ្ចឹងណាប៉ុន្តែវាច្រឡោះនឹងវាដូចអត់មានអីឆ្ងាយពីគ្នាទេគាត់ថាយើងថតនឹងថតតាំងពីខែ12អញ្ចឹងហើយថាយើងទុំយកមកបោះអីអញ្ចឹងណាបាទបងចង់បានន័យថាឥឡូវហ្នឹងបងចូលមកសារជីវិតកំហុសហើយហើយខាងសមាជិកមានចំណាប់ឲ្យបងធ្វើមិនខ្លះទេគាត់និយាយទៅខ្ញុំចូលមកសារភាពហើយគាត់បានណែនាំបាទបានសួរចម្លើយខ្ញុំច្រើនដែរអញ្ចឹងណាហើយគាត់បានសួរចម្លើយហើយគាត់បានណែនាំយើងអប់រំយើងកុំឲ្យធ្វើអញ្ចឹងជីកាពលានធំអញ្ចឹងទៅតែមិនបើថ្ងៃក្រោយយើងធ្វើទៀតគឺអត់បានទេអាហ្នឹងអញ្ចឹងបាទអាហ្នឹងចូលចម្លើយលើបាននេះខាងសួរនាំបានទៅសួរនាំខាងណាបាទគ្រប់ទាំងអស់ពួកគាត់ដែលពាក់ព័ន្ធគឺគាត់ធ្វើការទាំងអស់គ្នាជីកបាទបងសូមងាកសំណួរទៅខាងបងជំនាញបងអើយតើបងមានវិធីនៃការប្រាក់ណាដែរចំពោះអ្នកលក់សត្វព្រៃដែលកន្លែងពួកគាត់ទិញមកចឹងបងបងជួយបញ្ជាក់បាទក្នុងនាមសមាជិកយើងនឹងជាធម្មតាយើងអត់ដឹងពីគោលដៅដែលលុបទេកន្លងទៅប៉ុន្តែថ្ងៃខាងមុខយើងដឹងពីគោលដៅថានៅប្រទេសអញ្ចឹងយើងនឹងពិភាក្សានៅជាមួយថ្នាក់ដឹកនាំដើម្បីចាត់ធានការបន្តសូមសួរទីលោកពូតើពីអ្នកគាត់ដឹកនាំគុនក្រោយពីសារភាពបងតើពួកគាត់មានទទួលជាផាកវិន័យឬក៏ទទួលទោសអីខ្លះដែរ
បាទតាមច្បាប់ស្តីពីតំបន់ការពារធម្មជាតិយើងអត់មានការលើកលែងទូកឬក៏សម្រុះសម្រួលក្រៅប្រព័ន្ធច្បាប់បានទេអញ្ចឹងយើងអនុវត្តតាមច្បាប់នេះនៅក្នុងមាត្រា59គឺអនុញ្ញាតឲ្យយើងតាមទូកតនរបស់គាត់យើងពិនិត្យមើលទៅលើសត្វប្រភេទសត្វព្រៃដែលបានគាត់ធ្វើនេះគឺថាវាមិនមានការដាក់តែគាត់ប្រហោះនៅតាម Facebook ឬក៏ YouTube ដែលគាត់បានឆ្លើយមិញនេះគឺថាវាមិនមែនជាប្រភេទសត្វដែលស្ថិតនៅក្នុងប្រភេទចិត្តផុតពូជទេបាទប្រភេទនៅក្នុងមានដល់បង្គួរណាបាទអញ្ចឹងគឺច្បាប់អនុញ្ញាតឲ្យយើងនឹងគឺថាដាក់ទូទាត់កតពីនៃអន្តរការហើយយើងនឹងចាត់វិធានការចោមក្រងសំណុំរឿងទៅតាមនីតិវិធីបាទខ្ញុំចង់សួរមួយទាក់ទងនឹងវីដេអូខ្ញុំឃើញមានវីដេអូមួយគឺអន្ទាក់ចាប់មាន់ទោហើយអានេះមិនឃើញអន្ទាក់នេះតាមកពិតមាន់ទោគឺជាមាន់ស្រុកទេមិនមែនជាសត្វព្រៃទេមាន់ស្រុកហើយការធ្វើអន្ទាក់នេះគ្រាន់តែយើងរៀបចំឡើងដូចជាការសម្ដែងរឿងមួយចុះដែលយើងបែបលក្ខណៈជនបទប៉ុន្តែគឺមិនមែនសត្វព្រៃទេគឺមាន់ស្រុកយើងធម្មតាអញ្ចឹងមូលហេតុនេះបានបងធ្វើវីដេអូធ្វើអន្ទាក់នេះទាក់មាន់មិនពួកអីអានេះជាមាន់ស្រុកទេវាមានជាមន្ត្រីបើយើងទៅចាប់វាតាមតាមណាហើយមិនយើងនោះមានកម្រិតចាប់ដាក់ទៅទៀតយើងធ្វើគ្រាន់តែជាគំនិតនិយាយទៅគ្រាន់តែចង់រកប្រាក់ពី YouTube ខ្ញុំធ្វើនេះគឺអត់មានគំនិតអីបំណងអីហើយយើងក៏អត់ដឹងដែរថាវាប៉ះពាល់អញ្ចឹងខ្ញុំធ្វើគឺគ្រាន់តែចង់រកលុយមក YouTube ហើយយើងចេះតិចតួចអញ្ចឹងចាស់ចាស់ក៏ប្រាប់យើងធ្វើតាមបែបរៀបដាក់ជំនាន់ដើមអ្នកនៅព្រៃភ្នំអីអញ្ចឹងណាបាទតាមធម្មជាតិតាមធម្មតារបស់គាត់ហ្នឹងខ្ញុំក៏ចង់ធ្វើបាទសួរបងយូរអត់ភ្លេចសួរថាបងមានឈ្មោះអីហើយភរិយាបងមានឈ្មោះអីដែរបងខ្ញុំឈ្មោះហួងរ៉ាទីហើយភរិយារបស់ខ្ញុំក៏ឈ្មោះច័ន្ទប៉ូលីនហួងរ៉ាទីច័ន្ទប៉ូលីនចាប់តាមរៀបអភិភិយជាមួយគ្នាប្រមាណឆ្នាំហើយបងប្រើពីបកយុទ្ធពុបរពុបសាព្រៃនឹងតើបងមានរបរអីក្រៅពីនឹងទៀតកាំងកពិតខ្ញុំមានរបរក្រៅផ្សំពីនឹងខ្ញុំមានខ្ញុំបើកជាមជ្ឈមណ្ឌលបរិញ្ញាជាសាលាបរិញ្ញាខាងគូប្លង់អីគេអញ្ចឹងណាហើយថាយើងចង់ប្រាក់ចំណូលបន្ថែមបាទក៏យើងធ្វើតាម YouTube នឹងទៅបាទហើយបងខ្ញុំមកពីខាងសាគមវិញថាបងសូមសួរសំណួរបងចំណូលទីតារកប្រាក់ចំណូលតាមអ៊ីនធឺណិតនេះមុខរបរជាច្រើនបងថាបងហេតុអីបងសម្រាប់ទៅយកមុខរបរជាសត្វព្រៃដើម្បីធ្វើការបំផុសអង្គពិតខ្ញុំមិនមែនធ្វើសັດប្រៃទេគឺខ្ញុំចូលមើលក្នុង channel YouTube ខ្ញុំគឺខ្ញុំធ្វើគឺភីច្រើនគឺមានអង្កែបក្តាមខ្ចងមួនឯងសាមញ្ញទេមានបាទប៉ុន្តែដោយសារតែពេលនោះវាចៃដនខ្ញុំជីកទៅតាមផ្លូវទេខ្ញុំឃើញយើងអត់បានគិតដិតដល់ទៀតយើងគិតថាអូប្រហែលជាអាចផ្លែកអញ្ចឹងណាហើយសត្វហ្នឹងវាងាប់ទៀតដល់ពេលអញ្ចឹងគឺយើងយកវាមកធ្វើដោយអត់បានគិតចាណាបាទមិនមែនផ្ដោតទៅលើសត្វព្រៃតែម្ដងទេបាទមិនមែនទេក្នុងមួយក្បាលតើទាំងតម្លៃប៉ុន្មានដែរសត្វព្រៃហ្នឹងមួយក្បាលតម្លៃវាប្រហែលជាខ្ទង់$20បាទពូសត្វអីខ្លះក្នុងហ្នឹងនៅក្នុងហ្នឹងសត្វហ្នឹងគឺខ្ញុំអត់សូវបានស្គាល់អស់ហើយបងដូចខ្ញុំបានប្រាប់បងខាងដើមអញ្ចឹងណាពួកអីក្នុងសត្វទាំងអស់ហ្នឹងវាផ្លាច់ផ្លាច់ហើយនិយាយទៅសត្វស្រុកខ្មែរហ្នឹងពួកខ្ញុំអ្នកនៅពេញជិះក៏វាអត់សូវស្គាល់ច្បាស់ទេណាបងចាតើចូលមកជំនួយទៀតតើតើចូលនឹងដូចជានៅក្នុងវីដេអូនេះខ្ញុំគិតថាប្រហែលជាខ្ញុំឃើញមានអ្នកថតហើយមានទីនេះមួយកាំងកាំងពូអញ្ចឹងតែខ្ញុំឃើញតែបងទីនេះវិញតែអ្នកថតម្នាក់ទៀតអ្នកណាជាអ្នកថតនិយាយទៅអ្នកថតគឺ
ខាងគ្រួសារខ្ញុំហើយអ្នកដែលធ្វើសកម្មភាពគឺញាតិខ្ញុំចាប់ពីអ្នកអឺនេះវាមានដែរប្រហែលថាគាត់ថាពួកគាត់វាអត់មានពពន់អីដល់ថ្នាក់ត្រូវសមត្ថកិច្ចគាត់ត្រូវហៅមកណែនាំដែរចឹងណាបងពួកអីអាចខ្ញុំនិយាយចឹងទៅគឺខ្ញុំទៅប្រាប់គាត់ណែនាំហើយសិតតែជាកូននៅមួយគ្នាចា៎ហើយសុំសួរមកសួរដល់ខាងសមត្ថកិច្ចជុំវិញបញ្ហាតើយើងមានចំណាត់ការឬក៏វិជ្ជាអនុគ្រូទៅយ៉ាងម៉េចអឺចម្លើយអឺសំណួរនោះដូចជាខ្ញុំបានឆ្លើយហើយបាទបាទបាទបងអរប្រោអក្រៅពីកម្លាំងសមត្ថកិច្ចក៏ធ្វើការអប់រំគ្រូជាណែនាំនឹងប្រាប់បងថាតើសាស្ត្រត្រូវតបងថាមានការធ្វើបាទទីទេបាទអឺហ្នឹងហើយឥឡូវខ្ញុំបញ្ជាក់ម្ដងទៀតទី1អឺបាទនេះថានៅពេលដែលខាងសមត្ថកិច្ចក៏ធ្វើការខាងក្រសួងក៏ធ្វើការអញ្ចឹងទៅគឺខ្ញុំបដិញ្ញាលើកក្រោយគឺអត់មានឲ្យឬនឹងកាត់ឡើងទៀតទេព្រោះយើងអចេតនាអញ្ចឹងណាបាទហើយជា5ផ្ញើទៅដល់បងប្អូនទាំងអស់គ្នាថាអឺកុំចេះតែថាសមត្ថកិច្ចក៏ធ្វើការក៏ធ្វើការប៉ុន្តែមិនដឹងថាតែយើងអត់បានដឹងថាវិភពផលអញ្ចឹងបើមិនជាតែយើងដឹងព័ត៌មានខាងគាត់គឺប្រកាសជាធ្វើការហើយសង្ឃឹមថាកុំធ្វើដូចពួកខ្ញុំអីអញ្ចឹងបាទខ្ញុំមានសំណួរចង់សួរខាងបងតើតើបងប្អូនខាងគាត់មានគ្នាអ្នកចូលនោះមានច្រើនពីនឹងយើងហេតុអីបានដាក់បន្ទុកតែគាត់ម្នាក់តែពីរនាក់ចុះអ្នកផ្សេងទៀតយើងមានការស្វែងជឿឬក៏យើងលើកឡើងគាត់អឺដោយបងអស់លោកឃើញស្រាប់ហើយគឺនៅក្នុងមុខកាមេរ៉ានេះមានជនសង្ស័យហ្នឹងគឺ2នាក់បាទប្តីប្រពន្ធអឺដំបូងឡើយគឺមានតែប្រពន្ធទេដែលយើងឃើញនៅក្នុង Facebook បាទប៉ុន្តែសួរគាត់ទៅគឺថាវាតាក់ទងនឹងប្តីគាត់អញ្ចឹងហើយបានសមត្ថកិច្ចស្នើសុំប្តីគាត់ឲ្យមកបង្ហាញខ្លួនដើម្បីយើងធ្វើការសាកសួរអញ្ចឹងហើយបានមាន2នាក់ហ្នឹងតែដំបូងមានតែប្រពន្ធទេប៉ុន្តែយើងនាំប្តីមកទៀតបាទបាទពួកឯងខ្ញុំបានឃើញវីដេអូមួយទាក់ទងនឹងការអាំងពោះមួយហ្នឹងមានអ្នកថតហើយមាន2នាក់នៅខាងដល់ពេលអញ្ចឹងវាតែលើកពីអឺមិនមែនទេគាត់យល់ច្រឡំណាខ្ញុំដាក់កាមេរ៉ាដូចគាត់អញ្ចឹងគេដាក់កាមេរ៉ាចោលអញ្ចឹងណាហើយខ្ញុំទៅជួយកាន់គាត់ព្រោះអ្នកទៅក្មេងៗគ្នាអត់មានសមត្ថភាពណាទៅធ្វើយ៉ាងប៉ុន្តែខ្ញុំដាក់កាមេរ៉ារីគាត់ដែលមានដងមានអីយ៉ាងអញ្ចឹងតែតាពីអ្នកខ្ញុំទៅទៀតគឺយ៉ាងព្រោះការងារនេះគឺយើងធ្វើយើងមិនចេះថតថតយកយ៉ាងណាមានដងមានអីត្រឹមត្រូវចង់សួរបងបងធ្វើត្រងមកមានហិង្សាប្រទេសកម្ពុជារបស់យើងកំពុងតែជាប្រទេសអភិរក្សរបស់ប្រៃទេហើយបងនឹងថាអ្វីដែលបងធ្វើនឹងអាចនឹងប្រឈមមុខជាមួយនឹងទៅស្បាក់ទេបងត្រងអឺការមុនខ្ញុំនិយាយចេញពីក្នុងចិត្តតែម្ដងខ្ញុំអត់បានដឹងគេដឹងថាគេអភិរក្សគេអភិរក្សប៉ុន្តែខ្ញុំអត់បានគិតថាសត្វនោះវាអភិរក្សដល់ខ្លាំងហើយយើងទីនេះយើងអាចបានទៅបោកបាញ់ទៀតខ្ញុំគិតថាអូហើយគេលក់មួយពីរអញ្ចឹងយើងអាចយកមកទិញហូបហើយថតទៅប្រហោះដើម្បីបានថវិកាពី YouTube ហ្នឹងមួយខ្ញុំឃើញលក់នៅតាមផ្លូវទៀតដល់ពេលអញ្ចឹងហើយខ្ញុំក៏ទិញមកយកមិនគិតថាផលប៉ះពាល់ខ្លាំងដល់ថ្នាក់នឹងអញ្ចឹងណាខ្ញុំមកទីតាំងតាមផ្លូវដែលបងបានប្រទះឃើញទូកដូនគឺនៅម្ដងណាខ្លះហ្នឹងបងនិយាយទៅគឺខ្ញុំឃើញនៅតាមតែផ្លូវវិធីហ្នឹងឯងគឺគេមានតាំងលក់អញ្ចឹងណាចាសូមកាត់សេចក្ដីគួយខាងបងតែគាត់និយាយថាមានគ្នាខាងបងថាអត់មានមិនតែគាត់ក្មេងៗគាត់ដូចថាឥឡូវយើងទៅយើងដើរមានគ្នាអញ្ចឹងខ្ញុំឧទាហរណ៍ថាយើងទៅថតអញ្ចឹងណាមានអ្នកជួយលើកទឹកប៉ុន្តែគ្នាក្មេងៗដូចថាគ្នាទៅអីដោយតាគ្នាមិនមានមំណងទៅធ្វើអញ្ចឹងចូលរួមជាមួយយើងទេអញ្ចឹងណាបាទអរគុណបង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 អរគុ
អឺគឺនឹងសូមឲ្យខ្ញុំនឹងបងបាច់ចាំទៅដល់ឲ្យបែកឆ្ងាយអត់ថ្នាក់នឹងទៀតបងព្រោះអីខ្ញុំក៏បានមកធ្វើសកម្មភាពដែរប្រិមិត្តឥឡូវនេះខាងមន្ត្រីក្រសួងបរិស្ថានរួមជាមួយនឹងប្តីប្រពន្ធទាំងពីរនាក់គាត់បានឆ្លើយសំណួររបស់អ្នកសាព័ត៌មានយើងច្រើនហើយហើយសង្ឃឹមថាប្រិមិត្តបានទស្សនានឹងបានអស់ចិត្តហើយវិធានការបន្តទៀតនោះគឺមានតែមន្ត្រីបរិស្ថានរួមជាមួយនឹងមន្ត្រីអញ្ញាធរនិងមន្ត្រីជំនាញដែលលោកកំពុងតែធ្វើការរឿងរ៉ាវនេះទេខ្ញុំអ្នកសាព័ត៌មានគឺមានតែផ្សាយដំណឹងឲ្យមហាជនបានដឹងហើយបានយល់តែប៉ុណ្ណឹងអរគុណប្រិមិត្តយើងសូមតែខាងក្រៅដោយសារតែឥឡូវនេះយើងទុកទូនីតិឲ្យសមត្ថកិច្ចនិងមន្ត្រីជំនាញដែលពាក់ព័ន្ធឲ្យលោកធ្វើការបន្តទៀតផងដែររឿងរ៉ាវនេះគឺជារឿងមួយដូចខ្ញុំបានសួរគាត់មិញអញ្ចឹងថាសំណួររបស់ខ្ញុំចុងក្រោយខ្ញុំបានសួរទៅគាត់ថាតើគាត់មានបានដឹងទេថាតើការសម្លាប់ការបរិភពសត្វព្រៃទោះបីគាត់មិនបានសម្លាប់ក៏ដោយគាត់ទិញតាមផ្លូវប៉ុន្តែគាត់បានបរិភពអីបានធ្វើការចំអិនឬក៏ធ្វើការកាប់នឹងវាមើលទៅដូចស្ដែងពេកអញ្ចឹងធ្វើឲ្យបណ្ដាញសង្គម Facebook គាត់ដូចជាបណ្ដាញសង្គម YouTube នឹងធ្វើឲ្យមានការភ័យផ្អើលហើយប្តីប្រពន្ធគាត់ខ្ញុំសួរថាគាត់មានបានដឹងទេថាតើប្រទេសកម្ពុជារបស់យើងជាប្រទេសអភិរក្សហើយគឺជាប្រទេសដែលការពារសត្វព្រៃអញ្ចឹងនៅពេលណាដែលគាត់ក៏បានឆ្លើយដែរថាគាត់ដឹងថាប្រទេសកម្ពុជារបស់យើងជាប្រទេសអភិរក្សសត្វព្រៃប៉ុន្តែគាត់មិនដឹងថាវាអាចប្រឈមមុខជាមួយនឹងផ្លូវច្បាប់ដល់ថ្នាក់នឹងទេប្រិមិត្តបាទអញ្ចឹងមិញនេះគាត់មានតែម្រាមដៃបាទដៃ10រួមជាមួយនឹងការសុំទោសដល់បងប្អូនប្រជាពលរដ្ឋយើងទូទាំងប្រទេសហើយជាពិសេសសុំទោសចំពោះទង្វើរបស់គាត់ហើយក៏អំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋយើងដទៃទៀតដែលជួយចិត្តបរិភពសត្វព្រៃនឹងមេត្តាជួយបញ្ឈប់ជាបន្ទាន់បាទហើយយើងសង្ឃឹមថាមន្ត្រីបរិស្ថានក៏ដូចជាមន្ត្រីក្រសួងពាក់ព័ន្ធក៏ដូចជាអាជ្ញាធរដែលពាក់ព័ន្ធបាទសូមមេត្តាគុំចាប់តប្រិយប្រពន្ធគាត់ពីរនាក់បាទបើឃើញតាមតែ Facebook ឃើញតាមតែ YouTube ចាប់តែប្រិយប្រពន្ធគាត់ពីរនាក់គឺវាក៏ពិបាកដែរចឹងមេត្តាចាប់ឲ្យអស់អ្នកដែលបរិភពសត្វព្រៃខ្ញុំមិនគ្រប់ត្រទេបាទមិនគ្រប់ត្រដាច់ខាតតែម្ដងចាប់ឲ្យអស់ចាប់ទាំងកន្លែងលក់ចាប់ទាំងកន្លែងអ្នកបរិភពបាទជាពិសេសកន្លែងណាដែលបើកហាងលក់សត្វព្រៃហ្នឹងបាទហើយជាពិសេសបើទៅចាប់ហាងហ្នឹងចាប់អ្នកបរិភពផងព្រោះអ្នកបរិភពមិញហ្នឹងបងសមត្ថកិច្ចមិញគាត់និយាយថាក៏ខុសច្បាប់ដែរបាទចឹងសូមមេត្តាទៅចាប់ឲ្យទប់ស្កាត់វាឲ្យបានបាទបើមិនមានអ្នកបរិភពក៏មិនមានកន្លែងលក់ក៏មិនមានកន្លែងហាងបើកយ៉ាងអញ្ចឹងដែរប្រិមិត្តបាទដូចថ្ងៃមិញនៅខណ្ឌសែនសុខប្រិមិត្តឃើញស្រាប់ហើយក៏ទៅចាប់បានច្រើនដែរប្រិមិត្តបាទមានការជួញដូរក៏មានការសម្លាប់ដែរបាទត្រូវហើយបើមិនមានការជួញដូរមិនមានការសម្លាប់បាទអញ្ចឹងសង្ឃឹមថាសមត្ថកិច្ចនិងមន្ត្រីក្រសួងបរិស្ថានក៏ដូចជាមន្ត្រីដែលពាក់ព័ន្ធគុំធ្វើការចាប់តែប្តីប្រពន្ធគាត់ពីរនាក់យកមកធ្វើការតាមនីតិវិធីច្បាប់ឬក៏យកមកធ្វើការអប់រំយ៉ាងម៉េចយើងមិនដឹងទេប៉ុន្តែមេត្តាជួយបន្តវិធានការនឹងទៅខាងក្រសួងអីគេទៅខាងកន្លែងទីកន្លែងលក់កន្លែងជួយដូរកន្លែងភោជនីយដ្ឋានផ្សេងៗដែលចូលចិត្តលក់នៅសាច់សត្វព្រៃនឹងផងដែរអរគុណប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារសូមអង្គការនិងសូមគោរពលាត្រឹមនេះចុះបើសិនជាមានចំណុចណាដែលខ្ញុំធ្វើការអត្ថាធិប្បាយទៅមានចំណុចណាលើសលួសខ្វះខាតត្រង់ណាមិនសមរម្យសូមខន្តីអភ័យទោសឲ្យខ្ញុំបាទផងបាទព្រោះអ្វីដែលខ្ញុំនិយាយនេះគឺនិយាយតាមតែការពិតហើយនិយាយតាមអ្វីដែលមើលឃើញផងដែរអរគុណ
ហើយយើងនឹងធ្វើការផ្សាយបន្តនៅហាងមួយចំនួនដែលជួយចិត្តលក់សាច់សត្វព្រៃនិងកន្លែងទីតាំងមួយចំនួនដែលជួយចិត្តលក់សាច់សត្វព្រៃដើម្បីឲ្យសមត្ថកិច្ចលោកធ្វើការទៅតាមនីតិវិធីរបស់លោកផងដែរអរគុណ